ឡូវនេះដើម្បីស្ដាប់តាក់ទងទៅនឹងការឆ្លើយតបមកវិញរបស់រដ្ឋសភាជុំវិញការសំណើផុនមជ្ឈមណ្ឌលសិទ្ធិកម្មមជ្ឈមណ្ឌលសិទ្ធិនៅកម្ពុជាដែលបានស្នើឲ្យរដ្ឋសភាផ្អាកការអនុម័តសេចក្តីព្រាងច្បាប់ទាំង3នេះខាងអ្នកយកព័ត៌មាន VOD កញ្ញាជូនសេនុចបានធ្វើបទសម្ភាសន៍ខ្លីមួយជាមួយលោកជាមជីបដែលជាសមាជិកគណៈកម្មាធិការចិនត្រៃនៃរដ្ឋសភាបាទជុំវិញបញ្ហានេះបាទឥឡូវសូមប្រិមិត្តស្ដាប់នៅបទសម្ភាសន៍ខ្លីនេះបាទខ្ញុំក៏សូមជម្រាបដល់សាធារណជនក៏ដូចជានាងបានជ្រាបផងដែរថាការសូមផ្អាកនៃរបបអង្គការសង្គមស៊ីវិលឲ្យខ្ញុំក៏សូមស្នើឲ្យសង្គមស៊ីវិលហ្នឹងគឺថាគាត់រៀនរដ្ឋធម្មនុញ្ញរបស់រាជធានីកម្ពុជាឆ្នាំ1983តមកទៀតមកឲ្យបាន100ដងយ៉ាងតិចនៅឲ្យយល់ណាតែបាទរដ្ឋធម្មនុញ្ញជាយ៉ាងម៉េចហើយទួលទីគឺរដ្ឋបរិសុទ្ធយ៉ាងម៉េចខ្លះការសូមផ្អាកយ៉ាងនេះខ្ញុំសូមឲ្យសង្គមស៊ីវិលគាត់ធ្វើតែដែលជាក់ដែរតែទៅខែមួយរាប់រយតោនដើម្បីទុកខែដីកម្ពុជាវិលឬទុកព្រះអាទិត្យនៅកម្ពុជាដែរណាអានឹងមានដីអញ្ចឹងឥឡូវប្រហែលថ្ងៃទៀតហ្នឹងជា20ច្បាប់យើងដំណើរការបន្តនិរន្តរភាពនៃអង្គការនីតិបញ្ញត្តិនីតិប្រមាណរាជរដ្ឋាភិបាលគេបកកើតបានហើយហើយច្បាប់ទាំង3ច្បាប់ទាំង3ហ្នឹងគឺថាជាច្បាប់ដែលកែតម្រង់ប្រព័ន្ធតុលាការនៅកម្ពុជាដែលនរណាក៏ចង់បានដែរនោះហើយសង្គមស៊ីវិលគឺថាទីទៀនរដ្ឋសភាហ្នឹងมันនឹងប្រហែលឆ្នាំ10ឆ្នាំហើយទេតែមកព្រមធ្វើព្រមអីនោះហើយអញ្ចឹងគេបានធ្វើហើយហើយខ្ញុំសូមជម្រាបដល់អ្នកធ្វើគឺសូមយុត្តិធម៌នៅក្នុងសូមយុត្តិធម៌គេមានសិទ្ធិអ្នកប្រាជ្ញខាងច្បាប់តាំងពី the international law តាំងពី constitutional law តាំងពី common law តាំងពី code the national law or the criminal code the penalty code or civil code ឬក៏ដែរស្អីគឺបែបយ៉ាងមកគេណាដើម្បីគេរៀបចំឲ្យខ្លឹមសារនៃច្បាប់ចាចាតែព្រៀងហើយអញ្ចឹងគេរៀបចំរួចហើយបានគេអញ្ជើញអន្តរជាតិទទួលប្រមុខខ្ញុំធ្លាប់ធ្លាប់ទៅរដ្ឋមន្ត្រីទទួលទីចរខ្ញុំដល់ព្រឹកច្បាប់គឺថាអញ្ចឹងដូចនេះអញ្ចឹងគេអញ្ជើញអន្តរជាតិទទួលដើម្បីការពាក់ព័ន្ធ involving which is the project of law ណាស់ទៅយកមកដើម្បីពិភាក្សាគ្នាពេលពិភាក្សារួចរាល់អស់ហើយនេះបានរដ្ឋមន្ត្រីហ្នឹងគេថាជូនទៅគណៈរដ្ឋមន្ត្រីនៅគណៈរដ្ឋមន្ត្រីគេមានក្រុមប្រឹក្សានៃច្បាប់មួយទៀតតែដូចមានដែលដូចជាអាយដាមហេងវុមនឆាតគាត់ជាប់បណ្ដឹងទៅនៅដុកទ័រ40ឆ្នាំហើយគាត់ជាប្រធានក្រុមអ្នកច្បាប់នៅក្នុងគេពិនិត្យមើលមុននឹងចូលដល់គណៈរដ្ឋមន្ត្រីដល់គណៈរដ្ឋមន្ត្រីបានពិនិត្យមើលថែមទៀតបានអនុម័តដល់នាយករដ្ឋមន្ត្រីអាហ្នឹងមកដល់សភាគណៈកម្មការកម្មការចន្ទ្រៃជូនទៅដល់គណៈកម្មការជំនាញដែលមានក្រុមប្រឹក្សាអ្នកច្បាប់ដូចនៅច្បាប់ដូចជាសភាយើងមានក្រុមប្រឹក្សាអ្នកច្បាប់គ្រប់បែបយ៉ាងរបស់ចាប់សេដ្ឋកិច្ចច្បាប់បរិការងារច្បាប់រដ្ឋបាលច្បាប់ធម្មនុញ្ញច្បាប់អីផ្សេងៗទៀតមកមកក្រុមអញ្ចឹងដូចដូចថាគេឲ្យមើលអាហ្នឹងក៏នេះអញ្ចឹងច្បាប់ហ្នឹងមានគឺជាការកែតម្រង់ទៅនៅនៃដីតប្រព័ន្ធតុលាការនៅកម្ពុជាយើងឃើញថាมันអាចធ្វើពីវាពីកៅបានទេมันអាចចាំថាសង្គមស៊ីវិលសង្គមស៊ីវិលនឹងខ្លះក៏មិនដឹកបានក្តាប់បានអីដែរមិនមែនមើងងាយទេប៉ុន្តែគាត់ថាអញ្ចឹងថាគួរទុកចិត្តនៅដែរនៅសុខភាពហ្នឹងយើងសូមជម្រាបថាអ្វីដែលសង្គមស៊ីវិលស៊ីវិល society បានលើកឡើងសុខភាពសម្បីនោះគឺថាពួកហ្នឹងមិនមែនទៅនេះទេយើងខ្ញុំតំណាងឲ្យរៀននោះប្រហែលលានអ្នក4-5រាប់លានអ្នកនៅទូទាំងប្រទេសជួយរាល់អស់ហើយណាហើយអញ្ចឹងនេះគេឃើញថាតែកន្លែងណាយើងត្រូវសួរយើងសួរប៉ុន្តែកន្លែងណាដែលវាថាបានលោកគ្រូបានគឺថាសុភាអាចពិនិត្យពិចារណាពីព្រោះយើងមិនយកអនុម័តទៀតទេត្រូវពិនិត្យយ៉ាងណាអាណាត្រឹមត្រូវតា
ាមច្បាប់ដែលមានហើយនៅជំរំមានដែលមានរដ្ឋធម្មនុញ្ញជាប្រគល់ថានឹងយើងត្រូវធ្វើតាមហ្នឹងអាណាដែលខុសពីអាហ្នឹងយើងត្រូវតែហៅគេមកសួរយ៉ាងណាយ៉ាងណាមុននឹងដាក់ចូលក្នុងសម័យប្រជុំពេញអង្គលើរដ្ឋសភាបាទឥឡូវនេះខ្ញុំសូមទទួលប្រិមិត្តបន្តទៀតបាទគឺឥឡូវខ្ញុំសូមទទួលលោកសីហាមកពីរាជធានីភ្នំពេញបាទជំរាបសួរលោកសីហាបាទបាទជំរាបសួរបងបាទហើយជំរាបសួររាជធានី9ផងបាទជំរាបសួរហើយក្នុងច្បាប់ប្រឆាំងអំពើពុករលួយអញ្ចឹងអង្គការសង្គមស៊ីវិលក៏គេទាមទាររាប់ឆ្នាំដែរគាត់ខ្ញុំស្គាល់គាត់ចេញមកឃើញមានរំដីប្រកាសស្រស់សម្បត្តិគឺចាច់អីគេប្រកាសក្រុមស្អីក្រុមសម្បត្តិអ្មេចគាត់ហ្នឹងឯងដែលការដឹកនាំរបស់គាត់ដែរល្អគឺប្រហែលគាត់ហ្នឹងបើមកពេលរត់ទៅដល់ដាក់លេខទៀតហើយពលិះរឿងចាក់ទៀតអាហ្នឹងឯងការដឹកនាំរបស់លោកទៀនទៀតអាហ្នឹងខ្ញុំជុំឆ្លាច់តបគាត់ប៉ុណ្ណឹងទៅយើងបញ្ហាសាលាការអ្នកនាំពាក្យរបស់រដ្ឋាភិបាលគាត់តែថាសាលាការហ្នឹងឯករាជ្យក៏ប៉ុន្តែហេតុមិនក៏គាត់ធ្វើច្បាប់ចៅក្រមសាលាការទៅវិញអញ្ចឹងមានន័យថាសាលាការកន្លងមកនេះគឺដូចចូលចូលមកអញ្ចឹងគឺសុទ្ធតែមិនឯករាជ្យគឺកាត់ក្តីថារឿងដែលលោកឲ្យលោកហ៊ុនសែនឯងមួយថតយ៉ាងស្ដីគឺទៅប្តឹងលោកហ៊ុនសែនគឺគាត់តែលោកមួយគាត់តែអ្នកស្រីមួយគូទេអត់ក៏លោកហ៊ុនសែនទេបើលោកហ៊ុនសែនប្តឹងគេវិញគឺក៏លឿនហ្មងអាហ្នឹងខ្ញុំចង់សួរថាតឡាកាឯកជាកន្លែងណាអាហ្នឹងឯងចំនួនទី2ខ្ញុំចង់សួរថាដូចកាវ៉ាកាត់គាត់ឡាគាត់ទៅរកចេញរាជសារឲ្យអង្គអមែនទេឲ្យទឹកនទីនិងជីវកេងគាត់ចូលរីវ័តតែលោកហ៊ុនសែនគាត់ទៅឡើងឋានៈពីរូបនឹងវិញអញ្ចឹងខ្ញុំចង់សួរថាតើកន្លែងណាដែលកំណត់ឯកជាតិអាហើយណាដែលរំលោភព្រះមហាក្សត្រអីខ្ញុំមិនមែននិយាយចង់ប៉ះពាល់ទេនេះវិជ្ជាជាក់ជាក់ស្ដែងហើយចំនួនទី3ចង់សួរថាពីមុនអង្គការកម្មនៅលោកសិហាលោកសិហាតាក់ទងទៅនឹងការដែលព្រះមហាក្សត្រព្រះអង្គឡាយប្រជាគិតអនុញ្ញាតឲ្យចៅក្រមនឹងប្រញ្ញាបន្តតំណែងផុនខ្លួនទៀតនឹងលោកគាត់ថានឹងវាតាក់ទងអីទៅនឹងការអនុម័តសេចក្តីពីច្បាប់ទាំង3ហ្នឹងបាទមិនបានលោកដាក់សំណួរមកអញ្ចឹងបាទពួកវាតាក់ទងពួកគាត់គឺច្បាប់សម្ពោធឯណាមនុស្សបានទេគឺគាត់ចង់ឲ្យលោកទាំងពីរហ្នឹងគឺគាត់ចាស់ហើយចង់និយាយថាឲ្យគាត់ចូលនិវត្តន៍ដល់មកឯក្មេងជំនាន់ក្រោយក៏បន្តកិច្ចការលោកឯលោកហ៊ុនសែនគាត់ខ្លាំងតែងតាំងអស់លោកនឹងដែលតែគឺថាកន្លងមកគឺតារាការនោះគាត់ឯករាជ្យហើយពួកបុគ្គលហ្នឹងមិនកាន់រស់ឆ្នាំហើយអញ្ចឹងមានន័យថាពួកបុគ្គលហ្នឹងគាត់ធ្វើការអសនៈទៀតហើយអញ្ចឹងពួកតែឲ្យពួកអលងក៏ចូលរិវត្តទៅឲ្យគ្នាជំនាន់ក្រោយគាត់ធ្វើវិញរឿងអីដែលតែងតាំងលើមុនទៀតអញ្ចឹងតារាការនោះគឺដដែលហ្នឹងគឺខ្ញុំចង់ធ្វើថាយ៉ាងម៉េចទៅវិញអាណាគេរួមតែមកស្ដាប់ដែរតែមកគាត់គិតពេញសារឲ្យបុគ្គលពីរហ្នឹងគាត់ចូលរិវត្តហើយគាត់ក៏ទៅឡើងឋានៈធំជាងមុនទៅទៀតបាទលោកសុខាអស់ហើយបាទនេះបាទបាទអរគុណច្រើនលោកសុខាដែលបានចូលរួមមកចេញមតិនិងដាក់សំណួរក្នុងកម្មវិធីឥឡូវមុននឹងវាគ្មិនឆ្លើយនឹងសំណួរផនលោកសុខាខ្ញុំសូមទទួលប្រិមិត្តមួយរូបទៀតគឺលោកចិត្តមកពីរាជធានីភ្នំពេញបាទជំរាបសួរលោកចិត្តបាទចាជំរាបសួរបាទអរគុណអ្នកជួយដាក់វាកាដល់ខ្ញុំបាទខ្ញុំសូមអរគុណមែនតើហើយខ្ញុំសូមចូលរួមនឹងឆ្លើយថាដែលតាមចំណុចទីនេះបានន័យថាអ្នកច្បាប់មានអ្នកចេះដឹងយូរហើយអ្នកប្រាជ្ញាតាមគាត់និយាយចាំមិនបានចំណុចច្បាប់ហ្នឹងឥឡូវហើយបើសិនជាចំណុចច្បាប់ហ្នឹងហើយក្នុងគោលបំណងឲ្យមានយុត្តិធម៌នៅក្នុងសង្គមហើយប្រជាពលរដ្ឋនិងសង្គមជាតិគឺចង់បានអាហ្នឹងដូចគ្នាហើយបើសិនជាហត្ថលេខគេមិនដល់តែឲ្យចុះចុះមកអញ្ចឹងគួរតែដាក់ឲ្យជាដឹងឲ្យជានេះឲ្យជាចំណុចដើម្បីឲ្យគេឆ្លើយទៅថានឹងអង្គការសុខាភិបាលអ្នកប្រាជ្ញារបស់អ្នកឯងនេះអ្នកមិនគាត់ឲ្យយកមកអីខ្លះណាអីគោ
អឺយើងទៅទីអោមកបើសិនជាចំណុចអ្នកឯងខ្ញុំមិនជឿទេនោះជាទៀតហើយលោកឯងថាមកឲ្យយកថែមដីបើវល់ហើយខ្វាត់មកខ្វាត់មកអត់អញ្ចឹងលោកឯងមិនជាម្ចាស់អ្វីទៅអង្គគឺឲ្យជាចិត្តអញ្ចឹងជួយលោកឯងមិនតាំងខ្លួនតាមព្រះហើយច្រឡំហើយគឺជាលោកឯងកំពុងតែប្រមាថបចេតនារបស់គេជាម្ចាស់ហើយលោកឯងមិនចឹងហាក់មានធំប៉ុណ្ណាទេលោកឯងជានិយាយជឿនេះលោកចិត្តលោកមានសំណួរលោកបានណាត់មានសំណួរមានអីទេបាទសូមដាក់ឲ្យចំប្រធានរបស់ខាងនោះលោកឯងកំពុងតែមានយោបល់តែគ្រប់គ្រងឲ្យច្បាស់ខ្លួនទៅលើនេះវាគ្មិនវាគ្មិនលោកលោកចិត្តវាគ្មិនរបស់យើងមាន4រូបគឺមានលោកសុកសំអឿនប្រធានគណៈកម្មការព្រឹត្តិការណ៍បាទគាត់គាត់ថាសំទុះខ្ញុំអត់បានឈ្មោះលោកដែលបកស្រាយមុននឹងបន្តិចទេថាឲ្យគាត់មានប្រាប់គាត់គាត់គាំទ្រឲ្យមានការស្បាត់នឹងទៅនេះលោកគឺលោកបណ្ឌិតឡុងឡុងតារាមែនមែនបាទប្រធានគណៈកម្មការអប់រំសព្វសារច្បាប់របស់គណៈនេះទៅវិញបាទបកស្រាយនឹងគាត់មានប្រាប់ទស្សនៈគាត់ទៅអញ្ចឹងខ្ញុំចង់ឆ្លើយលោកបើអញ្ចឹងគឺចង់ឲ្យចេញមានហើយដែលសង្គមដែលវានៅតែអញ្ចឹងដដែលហើយអញ្ចឹងការរំលងស្វាននៅដដែលហើយគឺទៅអ្នកដែលនៅក្នុងស្ថាប័នកម្ពុជានឹងគឺតែមានដដែលដដែលបាក់ពួកនិយមគ្រួសារនិយមណាចិត្តគណិតគេអត់ល្មមនៅក្នុងរឿងរបស់ហ្នឹងអញ្ចឹងប្រចាំពី20 30ឆ្នាំក៏ចាំទៅទៀតដើម្បីឲ្យដោះស្រាយបញ្ហាបន្តទៅណាដើម្បីឲ្យមានការពិចារណាបងដែរទិញកុំឲ្យទិញស្ដៅបងប្អូននៅជាអាយុជាងនៅវិញគុំបងប្អូននៅការខាត់មកសបាយាទាំងអ្នកជំនាញមិនឲ្យចូលស្រុកដោយសារតារឿងទូអាខ្លាហ្នឹងហើយអញ្ចឹងហើយហើយទៅបងជំនាញចាំឲ្យលោកចិត្តលោកមានពេល30វិនាទីទៀតបានបានបាទបាទអរគុណចាស់លោកចិត្តដែលបានចូលរួមបញ្ចេញមតិនិងដាក់សំណួរមកកាន់វាគ្មិនលើកខ្ញុំសូមមិនលោកបណ្ឌិតតឡុងតារាឆ្លើយទៅនឹងសំណួរផងលោកចិត្តមិនមិនបានមកពីរាជធានីភ្នំពេញបាទបាទអរគុណណាចង់ខ្ញុំនឹងបកស្រាយជូនលោកចិត្តពីព្រោះតាមខ្ញុំស្ដាប់ទៅអារម្មណ៍នឹងវាមិនជាអារម្មណ៍ចូលរួមបញ្ហាពាក់ព័ន្ធជាមួយនឹងសំណួរចម្លើយពាក់ព័ន្ធច្បាប់ទាំង3ហ្នឹងទេវាហាក់បីដូចជាអារម្មណ៍ទៅជាប្រឆាំងជាមួយនឹងបុគ្គលទៅវិញប៉ុន្តែទោះបីយ៉ាងណាក៏ដោយនេះគឺជាទស្សនៈផ្ទាល់ខ្លួនរបស់លោកអញ្ចឹងខ្ញុំគ្រាន់តែធ្វើការបកស្រាយជូនទី1យើងពិនិត្យអំពីខ្លឹមសារច្បាប់ច្បាប់មួយចំនួនវាទាមទារឲ្យត្រូវមានការផ្សព្វផ្សាយដល់ប្រជារាស្ត្រឲ្យបានទូលំទូលាយទុករយៈពេលសម្រាប់ឲ្យអង្គការសង្គមស៊ីវិលចូលរួមឲ្យផ្ដល់គំនិតយោបល់ច្រើនប៉ុន្តែច្បាប់មួយចំនួនគឺគេអត់ត្រូវការឲ្យប្រជារាស្ត្រនិងសង្គមស៊ីវិលចូលរួមផ្ដល់មតិទេគឺសភាពការគឺត្រូវជំរុញធ្វើម៉េចឲ្យច្បាប់នឹងដំណើរការបានឆាប់អញ្ចឹងឲ្យគាត់យល់អំពីខ្លឹមសារនិងអត្ថន័យនៃច្បាប់ផងណាដូចជាច្បាប់ពាក់ព័ន្ធជាមួយនឹងកសិកម្មច្បាប់ពាក់ព័ន្ធជាមួយនឹងបរិស្ថានច្បាប់ហិរញ្ញវត្ថុច្បាប់មួយចំនួនគឺថាគេជំរុញធ្វើម៉េចឲ្យច្បាប់នឹងដំណើរការបានល្អដើម្បីធ្វើម៉េចឲ្យសង្គមនឹងមានច្បាប់ក្នុងការអនុវត្តទី2ពាក់ព័ន្ធជាមួយនឹងគាត់លើកឡើងថាខ្ញុំលោកបណ្ឌិតអាចបញ្ជាក់បានទេមូលហេតុអីបានជាសេចក្តីព្រៀងច្បាប់មួយចំនួនមិនចាំបាច់ត្រូវការចូលរួមការបញ្ចេញទៅយើងបានចាំចំណុចនេះបានពីព្រោះរឿងខ្លះគឺវាអត់ត្រូវការពាក់ព័ន្ធជាមួយនឹងសង្គមស៊ីវិលហើយនឹងប្រជារាស្ត្រក្នុងការចូលរួមផ្ដល់គំនិតយោបល់ច្រើននេះពីព្រោះវាអត់មានចង់និយាយថាឥទ្ធិពលដែលវាគ្របដណ្ដប់វិជ្ជានេះវាអត់សូវប៉ះរិះទេ
បាទអញ្ចឹងបានគេអត់សូវឲ្យចូលរួមពពកពន់ជាមួយនឹងច្បាប់ទាំង3នេះគឺពាក់ព័ន្ធជាមួយនឹងស្ថាប័នឯកការហើយនឹងតុលាការច្រើនជាងហើយពាក់ព័ន្ធជាមួយនឹងនីតិវិធីហើយនឹងក្រមសីលធម៌របស់តុលាការនិងឯកការរបស់ចៅក្រមនិងព្រះញ្ញាទីប៉ុន្តែលោកបណ្ឌិតមិនគិតថាឥឡូវនេះគណៈនេះយើងកំពុងតែមានបញ្ហាដោយថានយោបាយអីអញ្ចឹងនៅពេលដែលអនុម័តដោយឲ្យមានគណៈបកមួយទៀតអញ្ចឹងអត់ការប្រគល់ច្បាប់អីអញ្ចឹងលោកបណ្ឌិតមិនគិតថានឹងជាចំណុចមួយសំខាន់នេះឬមិនបានតាមគំនិតរបស់ខ្ញុំវាខ្ញុំគិតថាវាអត់សំខាន់ទេហេតុអីបានថាអត់សំខាន់ពីព្រោះទោះបីជាមានគណៈបកប្រឆាំងចូលរួមក៏គេនៅតែជំរុញឲ្យច្បាប់នេះត្រូវតែមានដែរពីព្រោះតាមទស្សនៈរបស់ប្រជាជនទាំងគណៈបកប្រឆាំងគឺបានតេះដៀលហើយនឹងលើកចំណុចមួយចំនួនពាក់ព័ន្ធនឹងប្រព័ន្ធតុលាការច្រើនណាស់ដូចជាលោកចិត្តនេះក៏បានលើកឡើងដែរណាលើកឡើងថាដោយសារតុលាការរាល់ថ្ងៃនឹងគឺធ្វើអត់បានត្រឹមត្រូវហើយដាក់តែមនុស្សដដែលអ្នកមួយចំនួនគឺថាដែលដល់ទួលទីចូលនិវត្តហើយនៅតែមិនចូលនិវត្តទៀតអានឹងហើយបានជាយើងចង់ជំរុញឲ្យមានច្បាប់កាលណាមានច្បាប់យើងត្រូវនាំគ្នាគោរពកាលណាមិនគេមិនអនុវត្តអញ្ចឹងគឺយើងអាចផ្ដោតចំណុចដែលច្បាប់បានចែងហើយបានអនុម័តហើយថាមិនអនុវត្តចំណុចនេះអញ្ចឹងវាស្រួលក្នុងយើងចង់ប្តឹងតវ៉ាយើងចង់ធ្វើអីគឺយើងលើកមូលដ្ឋានច្បាប់យកទៅដាក់ដើម្បីឲ្យរដ្ឋាភិបាលពិចារណាហើយបើអត់មានអានឹងយើងពិបាកដែរដល់ពេលយើងត្រូវប្តឹងយើងត្រូវប្រតិកម្មយើងយកស្អីទៅប្រតិកម្មឃើញទេអញ្ចឹងហើយបានយើងថាធ្វើមិនក្តៅខ្ញុំអានេះជាទស្សនៈខ្ញុំបើសិនជាបានឆាប់គឺល្អដើម្បីធ្វើមិនឲ្យការតិចទៀនអញ្ចឹងគឺគាត់លើកឃើញថាចំណុចណាដែលគាត់ធ្វើតិចទៀនអញ្ចឹងគាត់លើកច្បាប់ដើម្បីលើកមកឆ្លោះប្រចាំងឲ្យរដ្ឋាភិបាលបានលើកឃើញឲ្យប្រព័ន្ធតុលាការឲ្យឧត្តមក្រុមរក្សាឬស្ថាប័នពាក់ព័ន្ធមួយចំនួនសង្គមជីវិតមួយចំនួនគាត់លើកឃើញថាការអនុវត្តខុសចេះបាទវាជាម៉ែបាទអរគុណចាស់លោកមណិតបាទចុះលោកដូចពិសិដ្ឋវិញបាទលោកមានបាទសូមការឆ្លើយតបមិនចំពោះប្រិមិត្តបាទពាក់ព័ន្ធខ្ញុំសូមចាក់អារម្មណ៍ជាមួយនឹងលោកមណិតមេធាវីបានលើកឡើងថាការអនុម័តច្បាប់ពួកខ្ញុំជាអ្នកធ្វើការនៅក្នុងវិស័យសង្គមស៊ីវិលទៅពាក់ព័ន្ធទៅមើលទៅលើវិស័យច្បាប់ផងដែរខ្ញុំគ្រប់គ្រងឲ្យមានការអនុម័តច្បាប់កាន់តែលឿនកាន់តែល្អវាពោះច្បាប់វាយកមកដើម្បីអនុវត្តទៅលើទេជិតវិញគ្រប់គ្រងទៅយីក៏ប៉ុន្តែយូរឬក៏ឆាប់វាមិនសំខាន់ទេវាសំខាន់ទៅតើនីតិវិធីនៃការដំណើរការនៃការតាក់តែងច្បាប់នោះវាពេញលេញអត់យើងឃើញថាច្បាប់នេះអត់ដែលបានដាក់ឲ្យសាធារណជនបានឃើញហើយក៏មិនដែលបានស្នើសុំមតិយោបល់ពីភាគីពាក់ព័ន្ធក្រៅតាពីរដ្ឋាភិបាលខ្លួនឯងទេនេះគឺជាចំណុចមួយដែលសំខាន់ហើយចំណុចមួយទៀតគឺថាករណីនេះមិនករណីតែមួយទេមានករណីច្បាប់ផ្សេងផ្សេងទៀតដែលរដ្ឋាភិបាលហើយជាពិសេសក្រសួងសម័យដែលពាក់ព័ន្ធនោះក៏បដិសេធមិនបង្ហាញអាស្រ័យលើច្បាប់នឹងជាសាធារណៈដែលឧទោដូចជាស្ដីយើងស្ដីពីសហជីពជាដើមហ្នឹងគឺជាគឺបញ្ហាអនុវត្តទៅលើសហជីពហើយអញ្ចឹងកម្មកររាប់ម៉ឺនអ្នកអញ្ចឹងវាប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋអញ្ចឹងវាគួរតែទាមទារឲ្យមានការចូលរួមហើយបើសិនជាគាត់បើកឲ្យមានការចូលរួមនៅគ្រាដែលគណៈបកមានតែមួយនៅក្នុងសភាអាហ្នឹងគឺជាការកាត់បន្ថយនៅការទទួលខុសត្រូវទាំងស្រុងរបស់គាត់នៅពេលដែលច្បាប់នេះបើសិនជាអនុម័តទៅបាទអនុវត្តទៅបានល្អអាហ្នឹងក៏ទទួលយកថាល្អទៅហើយបើមិនបានល្អគឺវាជាការចែករំលែក
ពីព្រោះមានការចូលរួមពីប្រជាពលរដ្ឋមានការចូលរួមពីសង្គមស៊ីវិលលោកពិសិដ្ឋបានន័យថាក្នុងថ្ងៃនេះបានថាបើសិនជាអត់មានការចូលរួមពីគណៈបកប្រឆាំងហើយច្បាប់នឹងត្រូវបានអនុម័តថ្ងៃក្រោយមានបញ្ហាអីគឺខាងគណៈបកកណ្ដាលគាត់ត្រូវទទួលខុសត្រូវយ៉ាងអញ្ចឹងបាទនេះវាប្រកាសជាអញ្ចឹងហើយពីព្រោះបើសិនជាពេលទៅក្រោយនឹងមានបញ្ហាអនុវត្តច្បាប់ហើយវាមានបញ្ហាអញ្ចឹងគឺនឹងមានការរិះគន់ពីសាធារណជនហើយនឹងមានការរិះគន់ពីគណៈបកប្រឆាំងហើយអញ្ចឹងវាអាចនឹងបាត់បង់ប្រជាប្រិយភាពរបស់រដ្ឋាភិបាលទៀតហើយគណៈបកប្រជាជនទៀតហើយពីព្រោះដូចបានដូចអាដាមជីវិបានបញ្ជាក់អញ្ចឹងគាត់ទទួលស្គាល់ថាច្បាប់នេះវាសំខាន់ហើយសូមបញ្ជាក់ថាច្បាប់នេះវាជាច្បាប់រៀបចំអង្គការពាក់ព័ន្ធជាមួយនឹងចៅក្រមព្រះញ្ញាតុលាការមែនក៏ប៉ុន្តែសួរថាតើតុលាការនឹងយកទៅកាត់ក្តីអ្នកណាប្រជាពលរដ្ឋទូទាំងប្រទេសអញ្ចឹងវាផលប្រយោជន៍ជាតិទាំងមូលអញ្ចឹងហើយគាត់អ្វីដែលគាត់បានលើកឡើងហាក់ដូចជាគាត់មិនទទួលស្គាល់គាត់នៅតែយល់ថាប្រជាពលរដ្ឋយើងនឹងគ្មានការយល់ដឹងពាក់ព័ន្ធជាមួយនឹងវិស័យច្បាប់វិស័យអីដែលគាត់មិនថាមិនទៀមទីឲ្យមានការចូលរួមពីស្គមស៊ីវិលឬក៏ជាពលរដ្ឋអីនៅពេលដែលមានការបោះឆ្នោតអានឹងគឺគាត់ស្ដាប់សំឡេងជាពលរដ្ឋគាត់ចង់បានការបោះឆ្នោតពីជាពលរដ្ឋប៉ុន្តែនៅពេលដែលធ្វើអ្វីដែលពាក់ព័ន្ធសិទ្ធិសេរីភាពរបស់ជាពលរដ្ឋប្រយោជន៍របស់ជាតិគាត់ហាក់ដូចជាមិនបានស្នើសុំឲ្យមានការចូលរួមពីជាពលរដ្ឋនេះគឺជាបើតាមខ្ញុំភាពមើលទៅលើអ្វីដែលគាត់បានឡើងបាទបាទអរគុណចានលោកពិសិដ្ឋលោកខ្ញុំងាកមកលោកមេធាវីអ៊ីវប៉ូលីវិញយើងឃើញថានៅក្នុងសេចក្តីប្រកាសព័ត៌មានផុនគណៈមេធាវីហ្នឹងដែលបានផ្ដល់ខ្លឹមសារមួយចំនួនដូចបើសិនយើងមើលនៅក្នុងខ្លឹមសារនៃសេចក្តីព្រៀងច្បាប់ស្ដីពីលក្ខន្តិកៈចៅក្រមនិងប្រិញ្ញានឹងយើងគិតថាក្រសួងយុតិធធម៌មានសមត្ថកិច្ចស្នើទៅឧត្តមខ្លឹមសារអង្គចៅក្រមក្នុងការឃើញថាដាក់ឲ្យនៅទំនេរលុបឈ្មោះប្រិញ្ញាឬចៅក្រមដាក់ឲ្យនៅក្របខ័ណ្ឌអីចឹងគឺតាមសំណើផងរដ្ឋមន្ត្រីក្រសួងយុតិធធម៌លោកឃើញថាចំណុចហ្នឹងតាមមើលទៅវាអាចធ្វើឲ្យក្រសួងយុតិធធម៌ហ្នឹងគាត់កាន់តែមានអំណាចទៅលើចៅក្រមមួយប្រញ្ញាទេមកទៅបាទបាទអរគុណចំពោះការលើកឡើងនៅចំណុចនេះដើម្បីមានភាពច្បាស់លាស់នៅក្នុងការឆ្លើយតបទៅលើករណីទាំងអស់នេះវាទាមទារឲ្យយើងបានមើលលម្អិតអំពីខ្លឹមសារនៃច្បាប់ទាំង3ថាតើច្បាប់នីមួយៗមានកូនដៃនិងកូនម្ដងយ៉ាងណាមួយវិញទៀតតើខ្លឹមសារនីមួយៗដែលបានចង្អុលបង្ហាញហើយបានដកស្រង់ធ្វើជាសេចក្តីថ្លែងការណ៍អំពីដំណើរការឬលទ្ធផលនៃការអនុម័តនៅសេចក្តីព្រៀងច្បាប់នេះវាមានក្នុងកម្រិតឬទិសដៅយ៉ាងណាដែរប្រសិនបើយើងមើលនៅក្នុងរូបភាពទូទៅយើងពិនិត្យឃើញថាហាក់ដូចជាច្បាប់ទាំងអស់នេះបានពង្រីកឬបន្ថែមនៅសិទ្ធិអំណាចទៅឲ្យក្រសួងយុតិធម៌ទៅឲ្យក្រសួងយុតិធម៌អាចបញ្ជាក់បានទេលោកមេធាវីបាទមូលហេតុទេបាទយើងគ្រាន់តែអាចពិចារណាបានថាដើម្បីឲ្យមានកំណែទម្រង់មួយនៅក្នុងប្រព័ន្ធយុតិធម៌ឬរដ្ឋាភិបាលគឺទាមទារឲ្យមានការចូលរួមពីភាគីខាងរដ្ឋាភិបាលដែរបាទតែអ្វីដែលយើងត្រូវការពិចារណាសំខាន់តើវាមានភាពឯករាជ្យគ្រប់គ្រាន់របស់តុលាការនិងអង្គចៅក្រមដែលជាអ្នកប្រតិបត្តិជាក់ស្ដែងនៅក្នុងការអនុវត្តច្បាប់ឬទេនៅត្រង់ចំណុចនេះទេអញ្ចឹងបើសិនជាចង់ឆ្លើយដាច់ណាស់នៅលើសំណួររបស់អ្នកសម្របសម្រួលគឺតើតើយើងអាចយល់អំពីខ្លឹមសារទាំងមូលនៃច្បាប់ទាំងអស់នោះតែវាចោទជាបញ្ហាដែរដែលយើងមិនមានច្បាប់ទាំង3នោះនៅក្នុងដៃបាទដើម្បីធ្វើការពិភាក្សាអំពីខ្លឹមសារទាំងមូលបាទអាចធ្វើការពិភាក្សាអំពីខ្លឹមសារគោលគោលថាតើការប្រតិបត្តិឬការអនុវត្តនៅកិច្ចការទាំងអស់នោះនរណាជាអ្នកដែលទទួលខុសត្រូវជាក់ស្ដែងពេលខ្លះយើងអាចដកស្រង់តែរូបភាពបែបនេះយើងឃើញថាខាងក្រសួងយុតិធម៌ជាអ្នកស្នើប៉ុន្តែនៅពេលដែលយើងមើលអំពីខ្លឹមសារស៊ីជម្រៅយើងអាចឃើញថាក្រសួងយុតិធម៌ជាអ្នកស្នើ
ប៉ុន្តែអ្នកសម្រេចគឺជាឧត្តមក្រុមប្រឹក្សានៃអង្គការកម្ពុជាមិនជាងគាត់ធ្វើកត់សម្គាល់បែបនេះទេតែយើងអាចឆ្លើយឲ្យច្បាស់លាស់ឬដាច់ណាស់បានលុះត្រាតែយើងអាចយល់អំពីខ្លឹមសារទាំងមូលបាននេះជាអ្វីខ្ញុំអាចកត់សម្គាល់ឃើញបានហើយមួយទៀតដែលយើងគួរឲ្យចាប់អារម្មណ៍នោះដើម្បីឲ្យកាន់តែមានឯករាជ្យភាពគួរតែយកចិត្តដាក់លើចំណុចមួយនិយាយអំពីប្រព័ន្ធថវិកានិយាយអំពីប្រព័ន្ធថវិកាសម្រាប់ប្រព័ន្ធយុតិធម៌និងតុលាការឲ្យវាធនុក្នុងកញ្ចប់មួយដែលអាចដកយកពីថវិកាជាតិតែម្ដងវាគឺជាយន្តការមួយធ្វើឲ្យឯករាជ្យភាពរបស់តុលាការកាន់តែមានភាពខ្លាំងក្លាបាទអរគុណចាស់លោកមេធាវីប៉ូលីចុះលោកសុកសំអឿនលោកមានមតិយោបល់អីដែរបាទមិនមែនស្ដាប់ប្រសាសន៍អៃដាមជីវជាតិលោកលើកឡើងថាការគណៈបព្វលោកតំណាងដល់ប្រហែល10លានណាក៏តែអរគុណលោកលើកឡើងគឺសំដៅទៅលើហៅថាប្រជាធិបតេយ្យតំណាងក៏តែលោកសុកសំអឿនលោកមានពេល2នាទីបាទបាទប្រជាធិបតេយ្យតំណាងនេះក្នុងសង្គមពិភពលោកឥឡូវនេះគេចាប់ផ្ដើមភ័យបារម្ភព្រោះគេអត់ចង់ឲ្យប្រជាធិបតេយ្យតំណាងយូរយូរទៅបើគណៈបកអរសភាមាន120វាទៅជាសម្លេងតែ120នាក់ឬក៏សម្លេងគណៈបកដែលមានសម្លេងធំជាងគេដូចជាវាទៅជាតែ63នាក់យើងអត់ចង់ឲ្យដែងការសម្រេចនៅលើ62 63នាក់ហ្នឹងទេគឺយើងចង់ឲ្យបានការសម្រេចមានការចូលរួមពីដែងសមាជិកនៅក្នុងសង្គមរបស់បានច្រើនអាហ្នឹងគឺដើម្បីរក្សាគោលការណ៍លទ្ធិប្រជាធិបតេយ្យឲ្យលទ្ធិប្រជាធិបតេយ្យសម្រាប់ទាំងអស់គ្នាដដែលកុំឲ្យលទ្ធិប្រជាធិបតេយ្យសម្រាប់តែបោះឆ្នោតហើយគឺនៅលើតែ60ផ្លែនាក់បាទ50បូក1មិនមែនយើងអត់ចង់បានអញ្ចឹងអានេះចំណុចមួយហើយចំណុចមួយទៀតមិនមែនមានន័យថាកន្លងមកសភារដ្ឋាភិបាលមិនដែលធ្វើទេច្បាប់ប្រឆាំងពុកលួយឲ្យសង្គមស៊ីវិលទៅចូលរួមធ្វើជាក្រុមការងារព្រៀងច្បាប់បាទច្បាប់ខ្លះទៀតដូចជាច្បាប់បដែងហើយយើងសង្កេតទៅហ្នឹងនៅពេលដែលមុនទៅពេលទៅដល់សភាហើយនឹងចាប់ផ្ដើមធ្វើសិក្ខាសាលាធ្វើការជជែកគ្នាក្រសួងយុតិធម៌ក៏ធ្លាប់ធ្វើសិក្ខាសាលាជជែកគ្នាលើច្បាប់ខ្លះដូចច្បាប់ជួញដូរអីជាដើមគឺធ្លាប់បានធ្វើហើយក្រសួងកិច្ចការបរទេសក៏ធ្លាប់បានធ្វើខាងសភាក៏ធ្លាប់បានធ្វើដែរចុះបើសិនជាធ្លាប់ធ្វើអញ្ចឹងមិនគឺមិនបន្តអាយន្តការបន្តទម្លាប់ល្អតទៅទៀតណាបាទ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 លោកអ្នកនាងស្ដាប់ជាទីមេត្រីដោយសារកម្មវិធីយើងក៏បានឈានមកដល់ទីបញ្ចប់ទៅហើយខ្ញុំបាទសូមអរគុណដល់វាគ្មិនកិត្តិយសលោកសុកសំអឿនប្រធានគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាលោកបណ្ឌិតឡុងដារ៉ាប្រធានក្រុមការងារអប់រំសពផ្សាយច្បាប់របស់គណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាលោកដូចពិសិដ្ឋអ្នកសម្របសម្រួលគម្រោងសង្កេតការសាវនាកានៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងលោកអ៊ីវូលីមេធាវីនឹងជាគ្រូច្បាប់នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមេធាវីដែលបានចំណាយពេលវេលាអញ្ជើញចូលរួមបកស្រាយស្ដីពីវិធានបទការអនុម័តសក្តីព្រៀងច្បាប់តាក់ទងទៅនឹងវិស័យតុលាការខ្ញុំបាទក៏សូមអរគុណដល់ប្រិយមិត្តដែលបានចំណាយពេលវេលាតាមដានទស្សនាឬក៏ស្ដាប់តាមពីដើមរហូតមកដល់ចប់សម្រាប់ពេលនេះខ្ញុំបាទឌួងសុខាននិងវាគ្មិនកិត្តិយសទាំងអស់ព្រមទាំងសហការីសូមអរគុណនិងសូមជម្រាបលាបាទ